តម្លៃលក់មួយគ្រឿងនេះសឹងស្មើ luxury អីចាំការទៀតថែមតិចតួចយក AMG ហ៎តោះតើមើលលេងលេងមកជុំទាំងអស់គ្នាមកជាប្រភេទ C300 AMG 4MATIC បានន័យថាពង2 AMG ខ្លះទិញប្រយ័ត្នមានតែពងមួយណា 4MATIC ពង2បាន full របស់វាហើយឡាននេះគឺមកជុំហ្នឹងគឺខ្ញុំពិនិត្យមើលអស់ហើយអត់មានឆ្កូតទេបើខាងក្នុងវិញអូយអែមសែមចូលទៅអត់មានក្លិនហើយចូលទៅតិចសឹបហ្មងជាមួយនឹងពូកអត់មានដាច់អត់មានលហែកអត់មានលបកអីទេហើយឡាននេះធានាពីខ្ញុំព្រោះខ្ញុំថតរូបផ្ទាល់ថតវីដេអូផ្ទាល់ហើយជិះសាក់ផ្ទាល់គឺធានាម៉ាស៊ីនបោកលេខប្រព័ន្ធភ្លើងហើយឡាន C300 ចាំគេធានាទាំងកាពីតារៀបពេលបត់កុំឲ្យលឺបើមិនចឹងទេបត់លឺគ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 ឺអានឹងជាជំងឺតកោ Mercedes-Benz C300 ហើយចឹងបើមានពីណាចង់ចាប់អារម្មណ៍ឬមួយក៏ចង់ទិញឬមួយក៏មានសំណួរតាក់ទងបានទិញលក់ទាំងនៅខ្មែរទិញលក់ទាំងនៅអាមេរិកចឹងសូមអរគុណច្រើនជំរាបលា bye bye.